ខ្ញុំសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូននៅតែនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាញសង្គម ចាស់តែមុននឹងឈានចូលដល់ព័ត៌មានសូមពុកម៉ែបងប្អូនមេត្តាចុច ចាស់បើតាមសេចក្តីរាយការណ៍បឋមបាននៅដឹងថាការប្រកួតអន្តរជាតិនៅលើសង្វៀនទូរទស្សន៍អាស៊ីអាគ្នេយ៍កាលពីយប់ថ្ងៃអាទិត្យទី1កញ្ញាឆ្នាំ2019កីឡាករកម្ពុជាចាន់សំអាតបានសាងប្រវត្តិសាស្ត្រភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីប្រើមួយស្នៀតដោយទាត់ចំជើងកីឡាករថៃផាលសាមិនចាស់ហើយបណ្ដាលឲ្យកីឡាករថៃខូចជើងដល់ថ្នាក់ ប៉ោងសរសៃជើងរឹងស្ដោកចាដល់ថ្នាក់ត្រូវគេសែងចុះពីលើរិញចាការប្រកួតនេះឡើងកម្ដៅបានតែមួយទឹកប៉ុណ្ណោះដោយត្រូវបញ្ចប់ក្នុងពេលឲ្យទឹកចាដោយសារតែថៃសុំមិនប្រកួតការប្រកួតដែលបានធ្វើឡើងនៅក្នុងព្រឹត្តិការណ៍អ្នកប្រយុទ្ធកម្ពុជាធម្មពលឆាំពៀនចានេះគឺកីឡាករថៃមិនមែនជាកីឡាករអន់នោះទេ ដោយត្រូវគេឃើញបញ្ចេញបច្ចេកទេសបានល្អយ៉ាងខ្លាំងជាពិសេសស្នៀតកែងនិងកណ្ដាប់ដៃចា៎កីឡាករកម្ពុជាចាន់សំអាតត្រូវបានគេកត់សម្គាល់ថាពិបាកចូលចុះនោះផងដែរចា៎ដោយសារតែស្នៀតកែងនិងម៉ាត់របស់ថៃរស់រវើកយ៉ាងណាមិញនៅពេល ការប្រកួតក្នុងទឹកទី1ចាប់ផ្ដើមឡើងកម្ដៅកីឡាករកម្ពុជាស្រាប់តែបដូរយុទ្ធសាស្ត្រពីការវាយលើមកទាត់ពេញទំហឹងបណ្ដាលឲ្យកីឡាករថៃខូចជើងទាត់ត្រូវភ្លាមៗចា៎កីឡាករថៃហាក់មិនអាចអីនោះទេប៉ុន្តែក្នុងពេលសម្រាប់ឲ្យទឹកស្រាប់តែជើងរបស់កីឡាករផាលសាមិនឡើងប៉ោងចា៎ ក្រហមហើយឡើងរឹងដល់ថ្នាក់ក្រុមគ្រូពេទ្យជួយសម្រួលក៏មិនបាត់ចា៎កីឡាករថៃបានប្រកាសឈប់ប្រកួតនិងត្រូវគេសែងចុះពីរិញដោយសារតែជើងមិនអាចធ្វើចលនាយ៉ាងណាមិញក្រុមគ្រូពេទ្យបញ្ជាក់ថាកីឡាករថៃមិនមានបញ្ហាធ្ងន់ធ្ងរនោះទេក្រោយពេលក្រុមគ្រូពេទ្យចំណាយពេលសម្រួលសរសៃដែលឡើងប៉ោងឲ្យដូច ប្រកដីត្រឡប់វិញចា៎ចា៎ព័ត៌មានយើងគឺមានតែប៉ុណ្្នឹងទេនេះខ្ញុំសូមបញ្ចប់ព័ត៌មានយើងតែត្រឹមនេះសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎